at at ba at yo loi ni kun at yeu very good and staff ha che mon cho kên đâu mà cho kên đâu mà cho kên ha online cho với rất ha
បន្ថែមក្តីពុទ្ធបរិស័ទធ្វើបំផ្លាយជាក្តីសង្ឃឹមថាទីនោះប្រកបដោយសេចក្តីសុខដល់គ្នានឹងគ្នាឲ្យពុទ្ធបរិស័ទមានការរួមរងគ្នាដោយណែនេះប្រសើរនៅណែនេះពុទ្ធបរិស័ទប្រសើរនៅជាងនេះណែសូមអរគុណអរគុណហើយមានពីអីមុនតែទៀតសាធុសាធុអរគុណគ្រូចារ្យនិទានបណ្ណាការផ្ទើបាទចិត្តវិជ្ជាទាំងក៏ដែរស្ទាក់ស្ទើររសានណាចង់មូវិជីវិតណាមនៅស្រុកអមរេចិងណាមូច្រើនផុតព្រមថាចេញពីអារីសូណាដល់ខុសពីកន្លែងផ្សេងមិនរីសឺតាមិនដែលសិនជាខាងនោះជារឿងធម្មតាធម្មតាបែបមិនមូវិញព្រមថាវាជារឿងថាកន្លែងពីនឹងនិយាយត្រង់ទៅថាកន្លែងនេះមានគុណកន្លែងដល់សេចក្តីសុខតែក្តីសម្រាប់ជីវិតខ្ញុំក៏ដែរទាំងពីរកន្លែងចង់ទៅក៏ស្ទាក់ស្ទើរមែនតើត្រូវជារឿងរ៉ាវអីទៅនោះក៏មិនជាសុខទេបើរឿងសុខអត់សុខរយើងទេប៉ុន្តែខ្ញុំក៏ដែរបញ្ហាថ្មីមិនបញ្ហាតែទៅហើយក៏ទៅស្ទាក់ស្ទើរទៅឡប់ទៅលិនទៅឡប់ទៅលិនទៅលោកគ្រូចាំចេះដល់កាប់ត្រឹមការនិមន្តនឹងយកខែទៅណាដែរទៀតទៅលោកគ្រូមានស្ទាក់ស្ទើរច្រើនពេកខ្ញុំខានសម្រាប់ចិត្តរបស់ណាក៏វារៀបរៀងច្រើនដោយកន្លែងនេះទូលទៅចောင်းនៅព្រោះវាធរៈការមិនថាទៅបែរយ៉ាងណាការវត្តចូលមកធំដែលព្រោះកន្លែងដែលប្រមាណគ្រូមិនដែលទៅស្ទាត់ប្រវត្តិចិត្តអីបដិខៈអីអមមានទេគឺលោកគ្រូសម្ដែងល្អតាំងពីថ្ងៃចូលមកដល់គ្រូក៏ជាអ្នកមានគុណមួយសម្រាប់ក្នុងបណ្ដាអាត្មាតើអីជីវិតក្នុងបណ្ដាអាត្មានោះវាបញ្ហាច្រើនណាស់ចាំគូដល់ទី2នេះគូហើយមុននឹងគូនោះសងកន្លែងវានៅបានត្រឹមត្រូវទេតើគូហើយគឺកន្លែងពាកទៅវិញទៅអត់កន្លែងអត់កន្លែងទៅណាទៅពេលមិនទទួលមានតែលោកគ្រូមកដល់ទទួលហើយមិនមានសួរនាំមិនមានអីទាំងអស់ទទួលដោយស្វាគមន៍មិនតែប៉ុណ្ណោះក្រោយពីនៅភ្លាមគេតាមវាមានធ្វើទុកបុកម្នេញចាក់ស្គៀនមកលោកគ្រូយ៉ាងណាលោកគ្រូនៅមានប្រតិអធិស្ឋានមិនមានបញ្ហាអីគួរអានលោកគ្រូទឹកប្រតិកន្លែងយ៉ាងណាបានផងកណ្ដាលស្មារតីទៅបានសម្រាប់ចិត្តចេញមិនងាយនឹងចេញតែថាទុកបែចេញហ្នឹងដល់តែចេញតែរូបវិញបើចិត្តក៏អត់ចេញដែរនៅតែចេញចូលជាមួយញោមញាតមិនតែលោកគ្រូទេញោមញាតមកនៅ7ឆ្នាំមកជាពិសេសញោមទាំងអស់ដែលកំពុងតែជើញជុំគ្នានោះគឺសិតតែជាអ្នកមានគុណមានសេចក្តីល្អចំពោះអាត្មាភាពសច្ចាធួនចង្ហាន់រាល់ថ្ងៃអតិតរាល់វេនរាល់បុណ្យទាំងអស់ហ្នឹងចឹងគុណបុណ្យទាំងអស់ហ្នឹងចោលចាំក្នុងចិត្តហើយក៏ប្រឹងប្រព្រឹត្តខ្លួនឯងដែលជាមនុស្សល្អដើម្បីជាការតបស្នងសងប្រគុណសងគុណចំពោះលោកគ្រូចំពោះញោមវិញហើយការចេញទៅនោះក៏គេតែងតែគិតថាខ្ញុំកណ្ដាលអាត្មានឹងចេញទៅឆ្លុះមកលោកគ្រូឆ្លុះមកញោមអីចឹងវានៅតែចោលប្រកាន់ថាអញ្ចឹងអញ្ចឹងឃើញតាម Facebook តាម LINE ហ្នឹងទៅឃើញថាមានអីទេភាពស្និទ្ធស្នាលស្ទើរតែវាទៅមិនរួចហ្នឹងមែនតែទៅប៉ុន្តែរឿងជីវិតរឿងឯធម្មតាក៏ទៅតាមដំណើរអញ្ចឹងទៅហើយអរប្រគុណមែនទែនដែលជាមានពាក្យពេចន៍អីទេបើសិនជាពេលវាច្រើននិយាយអញ្ចឹងតែប៉ណ្ណឹងចុះហើយអរប្រគុណអរគុណហើយគោរពដល់ប្រគុណលោកគ្រូហើយញោមទាំងអស់ហើយខ្ញុំក៏ដែរអាត្មានឹងចេញចូលសេចក្តីរាប់អានតាមពេលវេលាជាក់ស្ដែងអាចចូលមកបានមិនកន្លែងនេះទុកដូចជាស្រុកទុកដូចជាកំណាតមួយសម្រាប់ខ្ញុំកណ្ដាលនៅទឹកដីសហរដ្ឋអាមេរិកដែរចាំអរប្រគុណថ្លែងអរប្រគុណប្រពៃពជូនពប្រពៃពលលោកគ្រូជូនបងញោមមានសុខភាពល្អបច្ចុប្បន្នយូរយូរយូរឆ្នាំឲ្យសម្រេចដូចសម្រេចប្រាថ្នាអរប្រគុណអរប្រគុណបងបានសេចក្ដីសុខនេះគណៈសាធុសាធុគណៈអរប្រគុណច្រើនណាហើយដូចនេះថាកន្លែងនេះមិនមែនតែរបងទេគឺប្រសងគ្រប់អង្គអញ្ចឹងណាបានប្រាប់លោកគ្រប់អង្គក្នុងណោតាមចាត់ទុកដូចជាផ្ទះរបស់ខ្លួនឯងហ្នឹងទៅទីនេះទោះបីចេញក្តីទោះបីសក្តីក៏គិតថាកន្លែងនេះជាកន្លែងរបស់យើងមួយទាំងអស់គ្នាតែសូមអរគុណនិងសូមទីពរដូចគ្នាអញ្ចឹងតើតែញញោមទទួលផងទេណា
Te atalatiyan soketa virulaha potasa sane arokya soketa autasa hasape nyetipinyang Tiang bora tiang satray non chol ban no krayot ban no sekray song chol chamran knong prapot hasasana chol kum aoi Aoi ban no sekray sop prom tiang nyet tiang lai krok khani Thank you.